ថ្ងៃលទ្ធផលបកែដេកបែកខ្នងឯណាកែដេកបែកខ្នងពេកដាក់ស្នេហ៍មួយបើប៉ុណ្្នឹងសោះផងអញញ័រញីញ័រដល់កយខ្សោយខ្សោយ អេប៉ុនបងនឹកសោយទៀតអូនណា មិនខ្សោយមិនទីសិននឹងមើលមើលបែមកឡើងស្លេក ណែស្អីស្អីបើប្តីដេកបែកខ្នងអីម្នាក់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 មករកលោកគ្រូលោកគ្រូដាក់ស្នេហ៍ឲ្យ បងទឹកហើយឯង អើយអូនឯងមួយទឹកខ្លួនឯងគេងទៅអូនណា ដល់មកញ៉ាំបោសមួយមកអញរត់ដល់មកអញញ៉ាំបានមកអញគុំគេងណាបង ញ៉ាំបសស្អីគេទឹកថ្ងៃហ្នឹងអូនណា អូយអូនទឹកលៀបលេឡើងក្អូបានទៀតហាត់មើលអើវ៉េ អើយ បងណា មានអារម្មណ៍ទេបោះកម្លាំងងាប់ឯណា បង វាថៃហ្នឹងអូនណាគេថាមនុស្សមានកម្លាំងមានកម្លាំងអូនឯងកេះកេះកេះមែនអូនណាអី ចឹងមែនមនុស្សផងមើលចុចចុចក៏តែចុចទូរស័ព្ទហ្នឹងទៅកុំមកខ្វាយខ្វល់មួយប្រពន្ធបើអញកម្មមិនតាន់មានកូនវិញនិយាយពីថាលេងទាំងផឹកលេងទាំងថ្ងៃលេងទាំងយប់ហ្មងអត់ពេលឥឡូវមានកូនមួយមកដៃចិត្តឯហាដេកបែកខ្នងឯ អើយយ៉ាស្ដាប់គ្នាជាងអូនណាគេថាមនុស្សធ្វើការនេះពងធ្វើការនេះវាអស់កម្លាំងអូនឯងយល់អត់ចាប់មក ទៅដេកទៀតទៅដេកចុចទូរស័ព្ទទៀតទៅបែកខ្នងចឹងរហូតណាម៉ៅហ្មង ចាប់មកប្រាប់តែមនុស្សអត់មានកម្លាំងមានកម្លាំងនៅកេះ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 ចាប់មក ខូចអារម្មណ៍អស់ហ្មងណាខំស្លៀកកសែងចាំថាបានហើយអត់ទៀតអើយមានដូរស្លៀកកៅអៅវិញទៅពិបាកដល់ហើយមនុស្សប្រុសនិយាយទៅមួយណាក៏ដូចមួយណាដែរបើអង្កាមិនតាន់មានកូនវិញនិយាយពីថាអូនិយាយឆ្វេងស្ដាំឆ្វេងស្ដាំកេះរហូតតាំងកូនមួយមកដេកបែកខ្នងចឹងហ្មង ថ្ងៃហ្នឹង ពងតាមួម៉ៅហ្នឹងណា ហេខ្ញុំសប្បាយចិត្តដល់ថ្ងៃហ្នឹង ហើយសប្បាយចិត្តនឹងអីហ្នឹង ចិត្តបានប្តីហើយ អញ្ចឹង ប្តីទី3ហ៎ អូនិយាយប្តីគេមានច្រើនដល់កយនិយាយថាមានប្តីសប្បាយទៅដំបងទេតែទីចិត្តដូចចែចឹងដេកបែកខ្នងហ្នឹងឯងហីហី ប្តីចាក់ដេកបែកខ្នងមែន ហ្នឹង អូខ្ញុំមិនដូចចែទេឃើញប្តីខ្ញុំ2 3ហ្នឹងណាខ្ញុំប្រាប់ឥឡូវគេលេងផ្លូវកងិត ចឹង អឺដាក់ស្នេហ៍ត្មងទៅណែខ្ញុំប្រាប់នោះនៅចុងភូមិឈ្មោះគ្រូទឿ ចឹង គូនឹងបកែណាខ្ញុំប្រាប់ ច្បាស់អត់ គាត់លេងកមុនគាត់លេងស្នេហ៍លេងខ្នុកមកលេងមកឆ្ងាញ់ឃើញប្តីខ្ញុំ3ខ្ញុំដាក់ស្នេហ៍ទាំងអស់ អូឲ្យតែឲ្យតែបកែចែទៅរត់ដែរ ឥឡូវទីមានការប្តីទី3ណា ចឹង ចែចេះពេលការប្តីទី3ហើយពេលពេលពេលយើងពើពោះហ៎ ហ្នឹងហើយ យើងឆ្លងតលេហើយយើងអត់មានអាមមឲ្យកូនមមអាអាហ្នឹងវាមានអីថ្មីមានអីទៀត អូយសួរចែ បាហ្នឹងខ្ញុំមិនបាខ្ញុំវាអត់មានអាមមឲ្យកូនមមវាមានឲ្យប្តីមម នេះអូនចែរហងៃញ៉ាំតែជាមួយត្រោះគោប្រេនប្រូណូបិននេះទេល្អសម្រាប់សុខភាពកូនណាស់ហើយសំខាន់ធ្វើឲ្យកូនយើងរឹងមាំប្រឆាំងនឹងជំងឺហើយក្មេងដែលលាក់ស៊ីជាមួយសណ្ដែកក្មេងដែលបើងាយនឹងឆ្លងជំងឺញ៉ាំទៅគឺជួយការពារបនការពារនឹងបានល្អខ្លាំងមែនតើហ្មង ចឹង ហើយសំខាន់នេះថ្ងៃទី21 22 23ខែ11យើងហ្នឹងគេមានដាក់តាំងពិព័រណ៍នៅកោះពេជ្រ មាននៅកោះពេជ្រទៀត ហ្នឹងហើយសម្រាប់ប៉ាម៉ាក់ថ្មីថ្មោងជាពិសេសអតិថិជនដែលចង់ឲ្យកូនសាកល្បងញ៉ាំជាមួយទឹកដោះគោប្រូលបិនណាគេមានបញ្ចុះតម្លៃរហូតដល់50% 50% ហ្នឹងហើយ អូយចឹងថ្ងៃកោះពេជ្រហ្នឹងខ្ញុំយកប្តីទី3ខ្ញុំទៅត្មង យកទៅទៅទៅមើលទៅត្រូវឲ្យកូនយើងញ៉ាំមួយណាមួយណាព្រោះគេមានតាមលេខ កូនខ្ញុំមកមកចិនចឹងប្តីខ្ញុំកកើចិនណោះហ្នឹងហើយទៅទៅទៅជាមួយខ្ញុំទៅ ទៅទៅលើហ្នឹងហើយ ខ្ញុំធានាឲ្យត្មងណាចាត់ទៅទិញចេកទៅទិញធូបមកណា តោះ អុកគ្រូនឹងអុកអុកដឹងតែមកយប់ហ្នឹងបាក់បាក់ជ្រងត្មង អូឲ្យតែប្រកបចែហនហ្នឹងណា ខ្ញុំតាតាមខ្ញុំ អូភ្ញៀវភ្ញៀវទេមកស្រួលស្រួលដាក់ស្នេហ៍បានម៉ួយទៀតហើយស៊ីអូអូបាញ់អើយមុខសញ្ញាហ្នឹងនៅលុយទៀតនេះអាឡូជំរាបសួរលោកស៊ីអូ ឥឡូវវាគ្រូគ្រូគ្រូអីជួយបងឲ្យខ្ញុំពីលុយខ្ញុំផងលោកគ្រូពីរថ្ងៃហើយ អូបាទអូនអើយចាំពជាពេលកន្លះខែទៀតមកគ្រូឥឡូវមិនសូវដាច់ទេដាក់ស្នេហ៍ គ្រូអត់ទេគ្រូអត់ទេមានស្អីឲ្យគ្រូអត់ទេ អេមេស្ដីឲ្យគេឥឡូវសម្រួលមិនសម្រួលនិយាយមួយម៉ាត់ទេ អត់ទេគ្រូ បើថាមិនសម្រួលទេតែគោចូលពេញពោះហើពោះពេញហ្នឹងឡើយយ៉ាក់ភ្លេចពវៀនបាត់អើបានហើយពជាពេលកន្លះខែបានបានបានហើយចង់លេងមួយណាលេងមួយគ្រូទឿមួយថ្ងៃមិនតបមកមួយផងអញសមាធិដាច់ដាច់ធីអស់លីង ចាក់ទៅមករនគ្រូនឹងត្រូវហើយ ឲ្យតែច្បាស់រិចមាត់ណា អេប្តីខ្ញុំមុន10ភាសាគ្រូនឹងតើ ឲ្យតែបកែ គ្រូនឹងឈ្មោះគ្រូទឿ អូខ្ញុំក៏ទឿ នោះទឿគាត់ផ្កាណារឿងដាក់ស្នេហ៍ដាក់អំពើអំពាន់ហ្នឹងគាត់ហើយញាក់ត្មងគ្រូអើយគ្រូ សួរគ្រូ អើហើយមករកគ្រូមានកាយ ចា ខ្ញុំនាំតែខ្ញុំមកហ្នឹងណាឲ្យគ្រូជួយតែប្តីគាត់តិចមកប្តីគាត់ទៅបែកចិត្ត មកមកហុចហុចកមួនឲ្យគ្រូដាក់ដាក់ដាក់ចេកដាក់ចេកក្នុងមុខហ៎ នេះគ្រូគ្រូគ្រូ ខ្ញុំសង្ឃឹមថាមហោគ្រូត្រូវចោះគ្រូហើយ មកខា ដេកពិបាកចិត្តនឹងចោមខ្លួនអស់ហើយ មកអូនឯងតែទុកយូរទៀតអាអាអូនហ្នឹងមិនស្រួលមិនស្រួលបាត់ឈឹងហ្មង ឃើញហ៎ឃើញហ៎ឃើញហ៎គ្រូជួយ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 ចាយខ្ញុំមកគ្រូ ចាំតិច ប្តីបាយចិត្តហ៎ប្តីដេកបាយខ្នងដែរប្តីអត់ចូលទំនេរជាមួយហ៎ធ្លាប់តែមកយកបាន5ដងហ៎យប់ណាម្ដងហ៎អាចមករកលោកគ្រូទឿបានលោកគ្រូទឿជួយបានភាំងណែមកអូនយកបៀកចង់ឡើងវា អូយលោកគ្រូហើយខ្ញុំថាមិនចង់លេងផ្លូវងងឹតហ្នឹងទេតែប្តីខ្ញុំហ្នឹងថ្លៃថ្លៃដល់កលោកគ្រូហើយតាំងមុនមានកូនមួយមកអូយដេកបាយក្នុងដាក់ខ្ញុំរហូតអត់មានទុកខ្ញុំសំខាន់ក្នុងចៅភ្នែកទេគេចុចតែទូរស័ព្ទទូរស័ព្ទគេហ្នឹងខ្ញុំមកសង្ស័យមនុស្សប្រុសដូចតែគ្នាហ្នឹងគ្រូមើលទៅ10ទាំង10ហ្នឹងឲ្យតែថាមានកូនឲ្យដឹងដេកបាយក្នុងដាក់ចឹងគ្រប់គ្នាហ្នឹងទៅ មនុស្សប្រុសហ៎គាត់បានកូនអូយញញញញញចាប់ពេលបានកូនមួយហើយអើយ មិនភ័យមិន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 ភ័យទេបងអូន ចា យកទៅបៀកចង់ឡើងវា ចា មុនពេលចូលដំណេក ចាចាចា អើស្ដាប់តាមគ្រូទៅមុន គ្រូចា ទៅមុនញ៉ៃ ទៅមុនណាគ្រូណា អឺអឺអឺទៅមុនទៅមុន ហ្នឹងហើយ ចាំគ្រូទៅតាមក្រោយទៅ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 រួចបងធនាគារមួយខែអញស្រួលស្រួលដាក់ស្នែមផ្លែបានលុយដាក់ស្នែមផ្លែបានលុយ នឹងហើយលទ្ធផលបកែដេកបាយខ្នងឯហ៎កែដេកបាយខ្នងបាច់ដាក់ស្នេហ៍មួយអើប៉ុណ្្នឹងសោះផងអញញ័រញីញ័រដល់ក៏ខ្សោយខ្សោយ អេប៉ុនបងនឹកសោយទៀតអូនណា មិនខ្សោយមិនទីសោះនឹងមើលមើលបបែមកឡើងស្លេកប៉ុណ្្នឹង តោះជួបក្នុងអូន ទៅទៅក្នុងមកណាទីទួយសំហ្នឹងមកធ្វើញ័រញ័រគ្រូស័ក្តិសិទ្ធណា អេយើងមិនសាកសុទ្ធមែនបងអូនតង់ទី1បងអូនឯងប៉ុណ្្នឹងហើយមើលតង់ទី2បងឯងគ្មានបានដេកទេណែបងអូនតាតតគ្នាផងប្តីបែកចិត្តប្តីដេកបែកខ្នងប្តីអាសាចុចទូរស័ព្ទប្តីមានស្រីអីចឹងទៅប្រាប់តតគ្នាផងថាលោកគ្រូទឿផ្កែណា អីលោកគ្រូ លេងលេងតទៀតបងអូនលេងតទៀតលេងលេងតាមស្រួលស្រួល ទៅហើយ តតតលោកគ្រូទៅ ឯអាឯងនេះ ណាលេងមួយទៀត អូយអត់ទេកាច់ទៅដល់ប៉ាតែខ្ញុំទៅវិញណាគ្រូណា អូទៅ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 តាមបាយដាំអីឲ្យប្តីស៊ីណែស្អីស្អីបើប្តីដេកបាយខ្នងអីម្នាក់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 មករកលោកគ្រូលោកគ្រូដាក់ស្នេហ៍ឲ្យ ថាមានការដាក់តាំងពិព័រណ៍នៅកោះពេជ្ររយៈពេល3ថ្ងៃនៅខែ11យើងណាបងប្អូនអញ្ចឹងកុំភ្លេចណាពុកម៉ែបងប្អូនជាពិសេសប៉ាម៉ាក់ដែលចោយកូនសាកល្បងញ៉ាំជាមួយនឹងទឹកដោះគោម៉ាក់ប្រូនបិនជួបគ្នា3ថ្ងៃចាថ្ងៃទី21 22 23នៅអាគារតាំងពិព័រណ៍កោះពេជ្រទាំងអស់គ្នាណាបងប្អូន កុំភ្លេចដែរបងប្អូនបញ្ចុះតម្លៃ50%។